ប្អូនទាំងគ្នាដូចជាមួយរយៈហ្នឹងឃើញបងប្អូន chat មកសួរខ្ញុំពាក់ព័ន្ធនឹងការខ្ញុំធ្វើវីដេអូបើក set up ការរកលុយណាឬក៏ account CM បើកការរកលុយពី Facebook អញ្ចឹងទៅហ្នឹងហើយដោយសារខ្ញុំអត់បានឆ្លើយតបក្នុង comment ឬក៏ក្នុង chat បងប្អូនទេអញ្ចឹងខ្ញុំចង់ចេញជាវីដេអូធ្វើតែម្ដងឲ្យដើម្បីឲ្យបងប្អូនទស្សនាឬក៏ឲ្យបងប្អូនឆាប់យល់ហ្មង OK អញ្ចឹងបងប្អូនចាំទស្សនាវីដេអូដែលខ្ញុំនឹងទៅបើក account មួយដែលដូចជាមាន follower តិចដែរទេប៉ុន្តែខ្ញុំនឹងទៅបើក account នឹងមួយឥឡូវចាំទស្សនាបងប្អូនគ្នាណា OK bye bye។ OK ហ្នឹងហើយបងប្អូនទាំងគ្នាជាដំបូងដែលមុននឹងយើងទៅបើក account CM ដែលយើងគេហៅយើងថាទៅ set up ការរកលុយអញ្ចឹងដំបូងឡើយគឺយើងចូលក្នុង account យើងសិនមក OK នេះហើយយើងចូលកន្លែង tray 3នេះមកឬហើយយើងយកផ្ទាំងនេះផ្ទាំងគ្រប់គ្រងនេះណាបងប្អូនចុចលើផ្ទាំងគ្រប់គ្រងហ្នឹងទៅ OK មកដល់ចំណុចនេះបងប្អូនឃើញតម្រងបែបហ្នឹងអញ្ចឹងតម្រងបែបហ្នឹងគឺវាអត់តអាចរកលុយបានទេបងប្អូនឃើញរូបដុល្លារនេះក៏វាអត់តអាចរកលុយបានដែរឥឡូវខ្ញុំថយក្រោយទៅចូលទៅ account ហ្នឹងជាអត់ទេអូ follower ដូចជា700នាក់ទេប៉ុន្តែអត់អីទេវាអាចរកលុយបានបងប្អូនយើងគ្រាន់តែយើងដាក់ស្នើមកហ្នឹងហើយឥឡូវយើងចូលមកដល់កន្លែងហ្នឹងហើយបងប្អូនអក្សរអង់គ្លេសក៏ដូចគ្នាដែរបងប្អូនចូលកន្លែងនេះបើអក្សរខ្មែរដោយសារខ្ញុំដាក់អក្សរខ្មែរអញ្ចឹងបងប្អូនចូលកន្លែងលុយមកដាក់អក្សរខ្មែរដោយសារស្រួលបងប្អូនមើលឲ្យឆាប់យល់ OK ហើយមកដល់ចំណុចនេះបងប្អូនដូចជាសញ្ញាផ្កាយនេះបងប្អូនបាច់នេះទេអាហ្នឹងដោយសារអាសញ្ញាផ្កាយនេះលុះត្រាតែវីដេអូយើងមានអ្នកឧបត្ថម្ភពីផ្កាយមកអញ្ចឹងយើងបាច់ទៅប៉ះពាល់វាទេអញ្ចឹងបងប្អូនក៏លេខមើលនេះការរកលុយពីមាតិកាអញ្ចឹងបងប្អូនចុចយកកន្លែងហ្នឹងមកហើយមកដល់ចំណុចនេះយើងអស់ឡើងលើមកយើងឃើញទម្រង់បែបហ្នឹងអញ្ចឹងយើងចុចអក្សរនេះមកនេះដាក់បញ្ជូនចំណាប់អារម្មណ៍ OK មកដល់ចំណុចនេះវាឲ្យយើងជ្រើសរើសប្រភេទដែលយើងបង្កើតអញ្ចឹងបងប្អូនចុចលើវាមកបងប្អូនយកពាក្យថាបើនេះអ្នកនិពន្ធហ្នឹងហើយដោយសារខ្ញុំដាក់អក្សរខ្មែរបងប្អូនចាំមើលខ្ញុំចេញវីដេអូទៀតមួយទៀតចាំខ្ញុំប្រើភាសាអង់គ្លេសនេះដោយសារខ្ញុំដាក់អក្សរខ្មែរឲ្យដើម្បីបងប្អូនស្រួលយល់ទេចាំបងប្អូនចុចទៅលើកន្លែងអ្នកនិពន្ធហ្នឹងមក OK creator នេះអូ OK ហើយកន្លែងនេះបងប្អូនវាសួរយើងជ្រើសរើសមាតិកាតម្រង់មាតិកានេះអញ្ចឹងបងប្អូនគ្រីសយកវាទាំងអស់មកណាកន្លែងហ្នឹងគ្រីសយកវាទាំងអស់មកហើយគ្រីសហើយយើងចុចពាក្យរួចរាល់មក OK ហើយដល់ពេលមកដល់ចំណុចមួយទៀតវាសួរថានេះតើហេតុអ្វីបានជាអ្នកចាប់អារម្មណ៍នឹងកម្មវិធីនេះអញ្ចឹងបងប្អូនអាចទៅសេអក្សរប៉ុន្តែសេជាអក្សរអង់គ្លេសអញ្ចឹងបើបងប្អូនអត់ដឹងសេអីចាំមើលចាំទៅសេតាមខ្ញុំមកហើយចាំខ្ញុំដាក់នៅក្នុង comment បងបើបងប្អូនមានចាំខ្ញុំឥឡូវចាំខ្ញុំជាម្លេះចឹង OK បងប្អូនសេអញ្ចឹងមកសេតាមខ្ញុំហ្នឹងមកហើយបើបងប្អូនអត់ចិត្តសេទេចាំខ្ញុំដាក់នៅក្នុង comment ឲ្យហើយមកដល់ចំណុចមួយទៀតបងប្អូនឃើញអាកន្លែងនេះដែរនេះអាកន្លែងចែករំលែកទៅគណនីផ្សេងផ្សេងថ្នាលផ្សេងផ្សេងអញ្ចឹងបើបងប្អូនអាចនឹងមានកម្មវិធីរកលុយដូចជា TikTok Facebook TikTok YouTube ឬក៏នេះបងប្អូនបើកមកវាមានជ្រើសរើសប៉ុន្តែនេះវាមានតាមហ្នឹងបងប្អូនប៉ុន្តែដោយសារខ្ញុំអត់បើកទេណាខ្ញុំមានដែរតែខ្ញុំអត់ដាក់ទេ OK អញ្ចឹងតែប៉ុណ្្នឹងបងប្អូនអញ្ចឹងយើងដាក់បញ្ជូនមកប្រហែលជាអាចនឹងមានសម្លេងខ្យល់តិចបងប្អូនដោយសារខ្ញុំនៅមាត់ទន្លេ OK អញ្ចឹងយើងរងចាំវាប៉ុណ្្នឹងហើយហ្នឹងហើយប៉ុណ្្នឹងជាការស្រេចបងប្អូនអត់មានទៀតទេអញ្ចឹងយើងរងចាំដែលយើងដែលវាតម្លាក់គោលការណ៍ដែលយើងធ្វើដែលយើងវាតម្លាក់គោលការណ៍យើងធ្វើអញ្ចឹងពេលដែលបងប្អូនបំពេញបែបបទនៃគោលការណ៍ដែលក្រុមហ៊ុន Facebook តម្លាក់ឲ្យធ្វើហើយគឺយើងអាចរកប្រាក់ចំណូលពី Facebook បានហើយហ្នឹងហើយបងប្អូនអញ្ចឹងពីរបៀបបើកអឺ tool CM គឺមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេបងប្អូនងាយងាយស្រួលស្រួលសង្ឃឹមថាជោគជ័យដល់គ្នាហ្នឹងហើយ។ ហើយគោលការណ៍ដែលគេដាក់ឲ្យធ្វើហ្នឹងបងប្អូននឹងពេលដែលយើងរួចយើងនឹងឃើញនៅលើគោលការណ៍ហ្នឹងហើយ។